bắt xong group chụp điệp suốt bông mai bông ốt bà ngàyนี้ខ្ញុំបានដាច់ខ្មែរបាទសូមលើកយកខ្សែក្រវ៉ាត់ពីរប្រភេទដែលវាមានរាងស្រដៀងគ្នាបេះបិទបាទតែវាមានគុណភាពខុសគ្នាណាបងប្អូនណាបាទចំពោះបងប្អូនដែលនិយមខ្សែក្រវ៉ាត់ស្បែកល្អៗណាបងប្អូនណាបាទសូមបងប្អូនទស្សនាមើលទៅបាទហើយនឹងខ្ញុំចង់បង្ហាញពីបងប្អូនថាតើខ្សែក្រវ៉ាត់ពីរហ្នឹងវាខុសគ្នាដូចម្ដេចណាបាទមួយជ័រនិងមួយស្បែកបាទពណ៌ការ៉ុតហ្នឹងគឺជ័របងប្អូនបាទដែលឲ្យពណ៌សូកូឡាខ្ចីនេះគឺស្បែកបាទហើយវាពីរហ្នឹងវាអ៊ុតជាកាឡាសបកកលែនដូចគ្នាបាទតែគុណភាពវាអត់ដូចគ្នាទេបងប្អូនបាទមួយជ័រមួយស្បែកណាហ្នឹងហើយឥឡូវដើម្បីឲ្យដឹងថាជ័រស្បែកវាខុសគ្នាមិនបើសិនជាមិនមែនអ្នកលក់យើងមើលអត់ដឹងទេបាទអញ្ចឹងវាពិបាកក្នុងការវិនិច្ឆ័យណាបងប្អូនណាអញ្ចឹងបាទអញ្ចឹងយ៉ាងលេចខ្ញុំមើលខ្ញុំកាត់ឲ្យមើលបាទនេះខ្សែការ៉ុតខ្ញុំកាត់ទៅបាទខ្ញុំកាត់ឲ្យមើលដើម្បីឲ្យច្បាស់តែម្ដងហ្នឹងហើយបាទហើយបាទនេះបាទហើយវានៅកាត់ទៅវាខាងក្នុងវាគឺបកមកគឺមានលក្ខណៈបែបនេះបាទគឺវាស្ពោតខាងក្នុងវាគេដាក់នៅ snow កដាលហ្នឹងគឺប្រភេទដូចជ័រណាបងប្អូនណាជ័រដូចជ័រប៉ុងមួយយ៉ាងដែលមានលក្ខណៈផុយទេអាហ្នឹងប្រើឆាប់ខូចណានេះមានតម្លៃថោកតែបើសិនជាយើងទិញតាមអនឡាញយើងអត់ដឹងយើងទិញខុសជួនកាលតម្លៃថ្លៃទៀតផងបាទហើយវាប្រើបានមករយៈខ្លីទេបងប្អូនណាវានឹងផុយហើយបងប្អូនបាទមិនដូចពណ៌លឿងនេះតែបាទហ្នឹងហើយពណ៌លឿងនេះល្អខ្ញុំកាត់ពណ៌លឿងឲ្យមើលបាទពណ៌លឿងនេះគឺស្បែកសុទ្ធបងប្អូនបាទហ្នឹងហើយអានេះវាមានពណ៌លឿងក៏មានខ្មៅក៏មានពណ៌តក្រូចអីមានដូចគ្នាបងប្អូនណាប៉ុន្តែខ្ញុំយកពណ៌នេះមកធ្វើបង្ហាញឲ្យបងប្អូនមើលបាទហ្នឹងហើយបាទនេះស្បែកសុទ្ធបងប្អូនបាទហ្នឹងហើយស្បែកទាំងលើខាងក្រោមស្បែកខាងលើស្បែកហ្នឹងបងប្អូនណាហ្នឹងបកមកឃើញទេបាទស្អិតហើយខាងក្នុងវាអត់មានលក្ខណៈផុយទេគឺស្បែកតែម្ដងបាទគេយកមកបិទឲ្យបានប្រើបានទាំងសងខាងបាទហ្នឹងហើយហើយនេះអានេះក៏ស្បែកដែរគេមិនទាន់កាត់ធ្វើជាខ្សែក្រវ៉ាត់ណាខ្ញុំច្រឹបយកមកវាក្រាស់អញ្ចឹងបងប្អូនបាទហើយគេយកវិជាមកធ្វើជាខ្សែក្រវ៉ាត់មានគ្រប់ពណ៌បងប្អូនណាបាទវាជាប់ធន់ណាបងប្អូនស្វិតស្បែកនេះល្អបាទហ្នឹងហើយអាចរកទិញបាននៅក្នុងเพจដែតខ្មែរណាបងប្អូនណាបាទហើយអានេះទឹកក្រូចនេះវាមិនមែនជាស្បែកទេជ័របងប្អូនណាប្រើបន្តិចផុយហ្នឹងយើងមើលទៅអត់ដូចនឹងបាទវាគ្រាន់តែស្តៀងនៅខាងផ្ទៃលើទេតែមកខាងក្នុងវិញវាអត់ដូចគ្នាតែម្ដងបងប្អូនបាទហ្នឹងហើយតែបើយើងមិនមែនអ្នកលក់ទេបើគេយកទៅដាក់ក្នុងរូបភាពអ្នកលក់ខ្លះគាត់អត់ដឹងដែរបងប្អូនណាគាត់ទិញយកមកគាត់ស្មានថាស្បែកគឺលក់តម្លៃថ្លៃអីចឹងទៅយើងទិញទៅអាចខុសបងប្អូនបាទហ្នឹងហើយនេះជ័រវាខាងដំបងគេមិនទាន់អ៊ុតទេបាទអ្នកខ្លះគេធ្វើផ្ទៃរៀបហ្នឹងគឺមានលក្ខណៈអញ្ចឹងដូចគ្នាបាទនេះញ៉េដូចគ្នាបាទតែពិតជ័រទេបងប្អូនណាដល់ពេលយើងប្រើមួយរយៈទៅខ្លីហ្នឹងគឺផុយហើយហ្នឹងហើយមិនដូចខ្សែនេះទេបាទនេះស្បែកសុទ្ធមកបងប្អូនបាទក្រាស់ខ្មឹកឲ្យទន់ស្វិតបាទហ្នឹងអាហ្នឹងវាអាចរកទិញបានណានៅក្នុងចង់បានចូលទៅក្នុងเพจដែតខ្មែរដែរបងប្អូនបាទចូលเพจដែតខ្មែរបាទ click send message ហើយផ្ញើចូល inbox page របស់ខ្ញុំទៅបាទហើយខ្ញុំបាទនឹងផ្ញើជូននៅប្រភេទរូបភាពខ្សែក្រវ៉ាត់មានក្បាលមានខ្សែល្អបាទឲ្យបងប្អូនជ្រើសរើសបងប្អូនបាទហើយមួយទៀតក៏អាច scan QR line បាទ QR line របស់ខ្ញុំបាទមានអីវ៉ាន់ល្អស្អាតសម្រាប់ឲ្យបងប្អូនជ្រើសរើសបាទពីខ្សែក្រវ៉ាត់គ្រប់ម៉ូដបាទយីហៅល្បីហ្នឹងមាននៅក្នុង line របស់ខ្ញុំបាទច្រើនអញ្ចឹងបើបងប្អូនចង់បានអីវ៉ាន់ល្អស្អាតហ្នឹងបាទបងប្អូន scan ទៅបាទ scan line ខ្ញុំហ្នឹងហើយ scan QR ទៅហើយនឹងបាទខ្ញុំនឹង add friend ទៅបងប្អូននឹង